ជំងឺទឹកនោមផ្អែមមិនដឹងទៅមន្ទីរពេទ្យណាត្រូវអត់ថ្ងៃនេះខ្ញុំនាំប្រិមត្តទស្សនិកជនមកស្គាល់ពេទ្យកម្រិតខ្ពស់មួយតោះឆ្នាំ2024នេះត្រូវតែគិតគូរពីសុខភាពហើយបើស្គាល់ពេទ្យច្រើនក៏ល្អដែរតាមពិតទៅមន្ទីរពេទ្យនៅស្រុកខ្មែរល្អល្អច្រើនណាស់គ្រាន់តែយើងមិនសិតស្គាល់ហើយពេលដែលមានបញ្ហាសុខភាពមិនដឹងទៅពេទ្យណាដែលមានឯកទេសខ្ញុំកំពុងឈរនេះគឺនៅមន្ទីរពហុព្យាបាលខេអេតាខ្មៅដែលមានឯកទេសជំងឺទឹកនោមផ្អែមមន្ទីរពហុព្យាបាលដ៏ធំមួយនេះគឺមានលក្ខណៈស្តង់ដារកម្រិតខ្ពស់បំពាក់ទៅដោយសម្ភារៈទំនើបទំនើបនេះគឺជាម៉ាស៊ីន CT scan 128 slide ដ៏ទំនើបនិងមានមុខងារ scan score កាសិចអាចដឹងអំពីការស្ទះសរសៃបេះដូងបានតាមពេលវេលាបាទនេះជាម៉ាស៊ីន scan Philips Intensive ជាម៉ាស៊ីន scan ទំនើបចុងក្រោយដែលអាច scan គ្រប់មុខងារសរីរាង្គក្នុងខ្លួនតាំងពីក្បាលរហូតដល់ចុងជើងជាពិសេសនោះយើងអាច scan រហូតដល់សរសៃឈាមបេះដូងដើម្បីរកកំណកឈាមកំណកខ្លាញ់ដែលកកស្ទះក្នុងសរសៃឈាមបេះដូងដោយប្រើរយៈពេលខ្លីងាកមកមើលម៉ាស៊ីនដ៏ទំនើបមួយនេះវិញគឺសម្រាប់ថតឆ្អឹងពីក្បាលដល់ចុងជើងនិងសម្រាប់ថតសួតក្រៅពីនេះមន្ទីរពហុព្យាបាល KA តាខ្មៅក៏មានម៉ាស៊ីនទំនើបទំនើបជាច្រើនទៀតដូចជាម៉ាស៊ីនវាស់សរសៃវិញ្ញាណដែលមានមុនគេនៅក្នុងតាខ្មៅនិងម៉ាស៊ីនអេកូបេះដូងនិងវាស់ចង្វាក់បេះដូងចំណែកនេះគឺជាមន្ទីរពិសោធន៍វិទ្យាសាស្ត្រហើយនៅទីនេះគឺមានម៉ាស៊ីនទំនើបទំនើបជាច្រើនរួមមានម៉ាស៊ីនរោគមេរោគថ្លើមទឹកនោមផ្អែមនិងក្រពះឈាមជាដើមមន្ទីរពហុព្យាបាល KA តាខ្មៅក៏មានសេវាកម្មព្យាបាលដំបៅជើងដែលមានបទពិសោធន៍និងសម្ភារៈគ្រប់គ្រាន់មន្ទីរពហុព្យាបាល KA តាខ្មៅត្រូវបានបង្កើតឡើងដោយវិជ្ជបណ្ឌិតខ្មែរដែលមានឯកទេសជាន់ខ្ពស់ផ្នែកជំងឺទឹកនោមផ្អែមគ្រប់ពេញនិងអបមូនច្រើនឆ្នាំជាពិសេសទៀតនោះវិជ្ជបណ្ឌិតនៅទីនេះសិតតែមានជំនាញច្បាស់លាស់ដែលអាចឲ្យលោកអ្នកជឿទុកចិត្តបានរៀបរាប់យូរហើយផ្លេចប្រាប់ទីតាំងទៅដល់ប្រិមិត្តមន្ទីរពហុព្យាបាល KA តាខ្មៅគឺនៅតាមបណ្ដាផ្លូវជាតិលេខ2មានចម្ងាយត្រឹមតែ800ម៉ែត្រប៉ុណ្ណោះពីរង្វង់មួយតាខ្មៅខេត្តកណ្ដាលដូច្នេះលោកអ្នកដែលនៅក្រុងតាខ្មៅឬក៏នៅតាមបណ្ដាខេត្តមិនពិបាកក្នុងការធ្វើដំណើរឆ្ងាយឬទៅក្រៅប្រទេសដើម្បីព្យាបាលជំងឺទឹកនោមផ្អែមទៀតទេមកមន្ទីរពហុព្យាបាល KA តាខ្មៅចំណេញទាំងពេលវេលានិងថវិកាព្រមទាំងបានប្រសិទ្ធភាពខ្ពស់ទៀតផង